The Voice Kid Cambodia ឧបត្ថម្ភផ្ដាច់មុខដោយរថយន្ត Mazda សូមបន្តជាមួយកុមារាម្នាក់មកពីរាជធានីភ្នំពេញសុភិបបុរសតូចមានអាយុ7ឆ្នាំតែសុភិបបុរសតូចមានក្តីស្រមៃចង់ក្លាយជាតារាចម្រៀងអាជីពវ័យក្មេងដ៏ល្បីឈ្មោះចម្រៀងសួរខ្ញុំបាទឈ្មោះវិស្នាធិញារិមានអាយុ7ឆ្នាំខ្ញុំមានបងប្អូន3នាក់ខ្ញុំជាកូនបើអបអរសាទរក្មួយបានឈានចូលមកដល់វគ្គ Blind Audition ហើយថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយណាស់ដែលបានឡើងដល់វគ្គ Blind Audition ហើយចំណាក់តាមានចំណោះអីថាអូចូលប្រឡងចូលអីទេនាំតាដូចថាចំណាយពេលទៅអាណិតកូនខ្លាចកូនចាំយូរអីអញ្ចឹងណាម៉ាក់ប៉ាគាត់អត់ទេបងមានតែជំរុញលើកទឹកចិត្តចាចាលើកចាស់បឋមបឋមមកទៅអូទៅទិញពាក្យខ្លួនឯងយីទៅអរគុណប៉ាម៉ាក់ដែលបំពេញក្តីស្រមៃកូនឲ្យកូនមកកម្មវិធី The Voice Kids Cambodia នេះឥឡូវកូនបំណងមកប្រឡងហ្នឹងចង់បានអីមើលនិយាយមើលចង់បានឲ្យខូចទាំង3គូបៃតងរកយកខ្ញុំឲ្យកាត់បានឥឡូវសួរសិនគូបៃតងឬគូមួយតំណាគូបៃតងបៃអត់ទេប៊ូតំជូនបងប្អូនទទួលបានជោគជ័យយេស៊ូស៊ូអោមួយពីរបីយេអូខេសំណាងល្អណាស់មួយណាតោះឥឡូវសុំជើញមួយតា Let's go bye bye ជោគជ័យអូខេស៊ូស៊ូខ្ញុំនឹងខិតខំប្រឹងប្រែងអស់ពីសមត្ថភាពឲ្យខូចទាំង3គូបៃតងមករកខ្ញុំឲ្យបានមើលទៅសុភិបរោះតូចដូចជាគ្មានញញើតអ្វីទាំងអស់7ឆ្នាំសោះតែក្លាហានគួរឲ្យសរសើរ1 2 3ពុំអញ្ចឹងទេម៉ាI'm not
ឈ្មោះអីចាឈ្មោះវិស្នាថេណារីតសង្ហាយ៉ាងនេះអស់សុំញញឹមតិចមើលពុរាជអត់ទេចាញ់ថ្មីចាញ់ថ្មីមើលអស់សុំឃើញថ្មីតិចមើលបាត់តណា2 4ណបាត់តណាអស់ហើយអត់ដឹងដែរមិនអត់ដឹងចឹងនៅក្នុងមាត់សោះពីណាយកទៅណាអត់ដឹងដែរប៉ះសង្សារគេយកទៅបាត់អីមានសង្សារមានអីឈ្មោះអីមើលតែពូមើលឈ្មោះអីសង្សារឈ្មោះអីតែពូបានអីពូសរណោខ្មាស់រៀងអត់ហារៀងមានសង្សារហើយពូសរណោអត់មានសង្សារចឹងអាឡាឆ្លើយជំនួសពូសិនពីពូឆ្លើយជំនួសមីងកញ្ញាមានសង្សារឈ្មោះអីនោះពងសួរថាយកសង្សារមកអត់នងអីរៀងមានយកសង្សារមកអត់ថ្ងៃនេះយ៉ាមីណាសង្សារនេះយ៉ាលើដៃទៅមើលសង្សារនេះអស់ជាសង្សារអូនឈ្មោះអីសង្សារឈ្មោះអប់សកុនកញ្ញាឆ្នាំហើយដែលចង់ជួបសង្សារនឹងអត់ដែរហើយជួបបើសង្សារនឹងអត់ចុចប៊ូតុងខឹងអត់អត់ខឹងហងចឹងហើយជួបបើឥឡូវចុចចឹងខឹងអត់មកពេលចុចចឹងអត់ទេអត់ខឹងទៀតសบายចិត្តពូអូខេអ្នកណាអូខេទូស្គាល់ដែរមើលពូសណោតាគាត់មកបង្វឹកមួយឲ្យចេះច្រៀងនឹងមួយក៏គាត់មកដើរម៉ូតបានទាំងពីរកូនទាំងពីរបានតែរឿងដើរម៉ូតទេបានទាំងអស់មួយទៅគិតឲ្យច្បាស់ណាចង់លេងបានកញ្ញាគាត់មានឆាលីហើយអត់មានពេលមើលក្មួយទេនេះមកនឹងឆាលីຕົកនឹងក្រោយនោះនឹងគាត់ថានោះមកចេញតាំងពីដឹងទៅគឺទៅឲ្យឆាលីហើយគាត់ច្បាស់ឆាលីអត់នៅនឹងទេឆាលីនៅផ្ទះនៅជាប់រហូតនឹងនៅតាំងពីថ្ងៃសមមុនសមនឹងទៀតមួយខែគាត់ថានៅនេះហើយបើមីងនីសាវិញណោះគីគីនៅផ្ទះពេញផ្ទះអូគីគីខ្ជុះជុះណាគីគីខ្ជុះជុះមានគីគី7អូមានមីងគីគី7ឥឡូវស្ដាប់ពួកមីងមិនចាំបើទៅចូលមកខាងមីងនីសាបរិយចិត្តមកមិនងាយផ្លាស់ដូរចិត្តទេលេងឲ្យសប្បាយចិត្តតែហ្នឹងឥឡូវហាយហ្វាយពូមួយទៀតទៅណាអូខេយើងស្អាតស្អាតដូចគ្នាជាងយើងដាក់មួយនេះត្រូវចង់ជ្រៀងឲ្យប៉ាកែអត់ចង់ចង់ខ្លាយជាតារាល្បីអត់ចង់អញ្ចឹងរៀបដឹងថាត្រូវជ្រើសរើសយកអ្នកណាឯងមែនទេគាត់គាត់មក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 អូអេគំដាឆៅឆៅមកកញ្ញាគេតស៊ូតស៊ូតស៊ូធ្វើលេងដែរពូធ្វើលេងមកកញ្ញាញ៉ាំសុំជ្រៀងបត់បានអត់បាទជ្រៀងមួយបងបត់ពេលវេលាបាទ
ស់មីងតាលីសាអីកញ្ញាប្រោខ្ញុំផងខ្ញុំបាត់បោះម៉ាក់មីងតាបោះមីងលីសាហ្នឹងមីងកញ្ញាជិះអត់ត្រូវទេជិះមួយមីងត្រូវជាងឥឡូវកុំចំណាយគ្នាជាងពីរនាក់ហ្មងចាលឺនៅឯងកន្លែងណាខ្ញុំចេះកន្លែងណាប៉ែអត់ចេះខ្ញុំអត់ប្រាប់ទេអូយអត់ទេប៉ែអាជួយគ្នាម្ដាយម្ជើងម្នាក់មកគេលោកគេលោកបានរៀបម្នាក់មិនតិចអីមកឥឡូវឡើងលើឆាកណោះពូសណោជួយធ្វើជាអ្នកគ្រប់គ្រងពូសណោនៅដើមម៉ូតទុកឲ្យពួកខ្ញុំឡើងអូខេអូខេអូខេចង់ឈៀងជាមួយតែអត់ចេះប្រូផងអាយ៉ាបាសង្ឃឹមប្រងចំពោះសត្រូវនៅតាមព្រំដែនទូបង្គំបានចាត់ហើយក្បាច់ឯងទៀតហើយឯងប្រងប្រកាសជ័យលាភីជួនដល់ខ្ញុំណាគេថាប្រកាសជ័យលាភីគេអត់ដឹងថាឲ្យអ្នកណាទេមិនក៏ប្រាប់ថាជ័យអាយកខ្ញុំហ្នឹងយកខ្ញុំយកទូបង្គំឈប់ឈប់មកមកប្រឡងជំនាញឬមួយក៏មកធ្វើសង្គ្រាមឥឡូវនេះចាប់ហើយសង្គ្រាមចាប់ហើយឥឡូវពងធ្វើសង្គ្រាមមួយអ្នកនឹងពីរហ្នឹងតែធ្វើម្នាក់ឯងនេះណាធ្វើម្នាក់ឯងនេះចាអត់អីតែពួកអីទំនោរចិត្តរបស់រាជមកហើយទៅនិយាយទៅខ្ញុំរាជឲ្យនេះគេគេងាយផ្លាស់ប្ដូរចិត្តឯងយ៉ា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 នេះកម៉ានេះឃើញទេមិញបាត់ផ្ដោភាពបាក់ដែរក្មួយយកចិត្តទុកដាក់អូកាក់ដៃគួយកាក់ដៃហ៎កាក់ដៃហ៎កាក់ដៃហ៎កកកកអូបាទអញ្ចឹងនឹងគួយនឹងអីចឹងអត់មានមានអីតានឹងគួយនឹងសាទេអូយរីកគេលោកគួយល្ងាអីចឹងណាកំពុងរងចាំគួយល្ងាបើសិនជាពួកយើងពិតជាមាននិស័យយើងនឹងមិនបែកគ្នាទេសាក់ហើយកូន
មួកនឹងគឺរែកពាក់អត់សមទេហើយធំជាងស្អាតចាធំជាងស្អាតកោសម្រាប់នេះគឺស័កសមហ្មងនេះកម៉ានេះអូយស័កសមនឹងរែកខ្នាំមែនទែនឲ្យផ្ដោភាពកក់ក្ដៅរុំកុំឲ្យក្មួយត្រូវម៉ាស៊ីនត្រជាក់ត្រជាក់ផ្ដាសាយឥឡូវកូនតាអញ្ចឹងពួកយើងពិតជាស័កសមណាស់អូខេឥឡូវការរួមដៃគ្នាលើឆាកហើយយ៉ាយ៉ាអូយ៉ាយ៉ាចិត្តណឲ្យរីករឿងមកអត់អីរីកអាចដកខ្សែហ្នឹងទៅបង្គំទៅអត់ទេល្ងារីករីកតែចាំណាជាពេលវេលាដែលរីកទៅទៅតាមមកចាំសុំស្នាក់បងតិចសុំស្នាក់បងតិចចាបាននិយាយពីក្មេងប្រុសម្នាក់នេះវិញចេញមកពីធួឲ្យកក្រើកឆាក់តែម្ដងរហូតធួឲ្យខូចទាំងបីត្រូវវាយគ្នាឈ្លោះគ្នាដណ្ដើមគ្នាតម្រង់តែបានគាត់អូខ្ញុំពិតជាសប្បាយចិត្តមែនទែននៅពេលដែលបានគាត់ចូលមកក្នុងធីមរបស់ខ្ញុំខ្ញុំសើចដល់អស់សង្ឃឹមណាមុនហ្នឹងព្រោះឲ្យគាត់មកអង្គុយលើកំភ្លៅគាត់ថាអត់គាត់ទាញទៅខាងនោះទីបំផុតមិញកញ្ញាកុំខឹងអីខំណាស់ហើយតលួងមិញមួយតចាំមើលហៅគេសើចសង្សាអឺឥឡូវមានដឹងខ្លួនថាខ្លួនឯងធ្វើឲ្យគេខូចចិត្តអត់សំទោសហើយលេងស្រឡាញ់គេហើយបោះបង់គេចោលចឹងចាំជាតិក្រោយក្រោយចាំយើងជួបគ្នាណាបាទសន្យាណាចាំមានពីអីនិយាយមួយមីនីសាបន្តទៀតឯងមានអីសំទោសមីនីសាឯងតែមីនីសាមិញខំជៀងផងខំស្អីផងមីនីសាមិញជៀងសបាត់មីនីសាហើយសយកដៃបិចធေါ်ចេះទៀតនេះមិញបិចសំទោសជាតិក្រោយចាំយកមីនីសាអូជាតិក្រោយបាន2នាក់ទៀតជាតិក្រោយមានតែម្នាក់បានហើយជាតិក្រោយពីរនាក់ជាតិក្រោយយកពីរនាក់ទៀតអូខេស្វាគមន៍ដល់ធីមសូណូអបអរសាទរអូឈឺបេះដូងហ្នឹងលោកអើយមានសុំឆ្នាំក្រុមការងារសុំឆ្នាំចាប់ប្រឹងប្រែងណាអរគុណខុសសូណូនេះគ្នាអូបានកូនក្រុមមួយខ្លាំងអូខេយេចាប់ប្រឹងប្រែងបន្តទៀតណាហើយពីណាអឺមិនអត់ទេរៀងគ្នារៀងដូចថាផ
20ពេកច្រឡំយកមកឯង The Voice Kids Cambodia រដូវកាលទី2